ួស្តីថ្ងៃនេះខ្ញុំមានម្ហូបឆាសណ្តែកប្រាំងជាមួយនឹងថ្លើមជ្រូកហើយនឹងសាច់ជ្រូកចន្លកយើងមានថ្លើមជ្រូកសាច់ចន្លកសាច់ជ្រូកសណ្តែកប្រាំងយើងកាត់ក្បាលកាត់កន្ទុយទៅយើងទឹកឲ្យស្អាតមកហើយនឹងគ្រឿងយើងមានខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមទឹកត្រីប្រេងខ្យងម្សៅស៊ុបស្ករសម្រេចហើយនឹងប្រេងឆាសាច់ជ្រូកយើងហាន់វាចំណិតស្ដើងស្ដើងយើងវាហាន់វាស្ដើងស្ដើងអញ្ចឹងវាចូលជាតិល្អហើយឆាឆាប់ឆ្អិនថ្លើមយើងហាន់វាស្ដើងស្ដើងដូចគ្នាយើងដាក់ខ្ទះឲ្យក្តៅហើយដាក់ប្រេងឆាចាំចូលយើងឆាតែឈើចាំចាក់ដាក់ឆាយើងឆាសាច់យើងទៅគាត់ហើយដាក់គ្រឿងចូលហើយចូលមកដាក់គ្រឿងឆាទៅចំដាក់គ្រឿងចូលចូលដាក់គ្រឿងThank you.
ើងឆាវាឲ្យវាស្អិនសាច់ចូលគ្រឿងទាំងនេះទៅត្រាត្រាខ្ញុំតាមទៅខ្ញុំមកដាក់ទៅThank you.